បាទសួស្តីបងប្អូនទាំងអស់គ្នាបាទនៅក្នុងវីដេអូមួយនេះដែរគឺខ្ញុំនឹងធ្វើការបង្ហាញទៅដល់បងប្អូនជាមួយទៅនឹងការដកលុយជាមួយទៅនឹងកម្មវិធី Kiwi បាទគឺកម្មវិធីនេះវាដូចជាជាមួយទៅនឹងកម្មវិធី Kiwi អញ្ចឹងគឺវាជាប្រភេទក្រុមហ៊ុនតែមួយតែវាគឺឈ្មោះថា Play Earn បាទចឹងសម្រាប់បងប្អូនចង់សាងប្រាក់ចំណូលបន្ថែមជាមួយទៅនឹងការរកលុយតាមប្រព័ន្ធអនឡាញបងប្អូនអាចងាកមកមើលជាមួយទៅនឹងកម្មវិធីនេះបានគឺយើងអាចធ្វើការរកប្រាក់ជាមួយវាបានតាមរយៈការណែនាំមិត្តភ័ក្តិឬក៏តាមរយៈក្នុងការលេងណាបងប្អូនទាំងគ្នាបាទអូខេចឹងនៅខាងចុងវីដេអូគឺខ្ញុំនឹងធ្វើការបង្ហាញទៅដល់បងប្អូនពីរបៀបនៅក្នុងការចុះឈ្មោះលេងនិងរបៀបនៅក្នុងការរកកាក់បន្ថែមណាបងប្អូនទាំងគ្នាបាទចឹងនៅក្នុងវីដេអូនេះគឺខ្ញុំនឹងធ្វើការបង្ហាញបងប្អូនពីការដកប្រាក់ចេញពីកម្មវិធី Play Earn ចូលទៅកាន់ PayPal របស់ខ្ញុំបាទចឹងមុននឹងយើងអាចមានលុយនៅក្នុងត្រង់ចំណុចនេះបាទចឹងបងប្អូនកន្លែងមកមើលត្រង់ចំណុចកាក់នេះមកបាទគឺកាក់នេះគឺយើងអាចទៅជា convert វាទៅជាលុយបានគឺចំនួន119កាក់គឺយើងទទួលបាន1សេនណាបងប្អូនគ្នាបាទអូខេចឹងយើងចូលមកមើលត្រង់ចំណុចនេះបាទយើងមើលខាងក្រោមនេះកន្លែងម៉ឺនុយរបស់វាគឺមានចំនួន3នៅខាងក្រោមនេះបងប្អូនគ្នាបាទគឺទី1គឺជាកន្លែងដែលសម្រាប់នៅក្នុងការคลิกប្រចាំថ្ងៃដើម្បីទទួលបានកាក់ណាបងប្អូនគ្នាបាទអញ្ចឹងនៅត្រង់ចំណុចទាំងអស់នេះទៀតគឺខ្ញុំនឹងធ្វើការបង្ហាញបងប្អូននៅខាងចុងវីដេអូតែម្ដងបាទនៅខាងចុងវីដេអូអញ្ចឹងខ្ញុំបង្ហាញបងប្អូនពីការក្នុងការ convert កាក់នេះទៅជាលុយសិនណាអូខេអញ្ចឹងយើងកន្លែងមកមើលត្រង់ចំណុចកន្លែងដុល្លារនេះមកបាទយើងចូលមកកន្លែងរូបដុល្លារនេះគឺវានឹងចេញហើយបងប្អូនទាំងគ្នាបាទគឺវាចេញទម្រង់ជាបែបនេះបាទទី1គឺវាប្រាប់យើងហើយបាទអញ្ចឹងចំនួនខ្វាញ់បាទ119ខ្វាញ់គឺស្មើទៅនឹង1សេនណាអូខេអញ្ចឹងខ្វាញ់របស់ខ្ញុំគឺមានរហូតដល់តែ1230ខ្វាញ់បាទអញ្ចឹងខ្ញុំនឹងធ្វើការដាក់បន្ថែមបាទអញ្ចឹងយើងចុចបូករហូតមកតទៅអស់ចំនួននៅលុយដែលយើងតទៅគ្រប់នៅចំនួនដែលខ្វាញ់ដែលយើងមានអញ្ចឹងណាបងប្អូនគ្នាបាទអូខេអញ្ចឹងគឺខ្ញុំអាចបានត្រឹមតែ10សេនតែប៉ុណ្ណោះគឺมันអាចដល់11សេនទេកាលណាដល់11សេនគឺវាដល់ត្រូវការខ្វាញ់រហូតដល់1309បាទអញ្ចឹងខ្ញុំយកត្រឹមតែ10សេនបាទ10សេនបាទអញ្ចឹងបងប្អូនឃើញហើយគឺ 0.1 គឺស្មើទៅនឹង10សេនណាបងប្អូនគ្នាបាទអូខេអញ្ចឹងបន្ទាប់ពីខ្ញុំចុចត្រង់ចំណុចនេះហើយគឺចំនួនទឹកលុយខ្វាញ់របស់ខ្ញុំវាត្រូវគ្នាជាមួយនឹងត្រង់ចំណុចនេះវាគ្រប់គ្រាន់អញ្ចឹងខ្ញុំចុចលើពាក្យថា convert បាទចុចលើពាក្យថា convert មកបងប្អូនគ្នាបាទអូខេអញ្ចឹងគេដាក់ហើយគឺ successful បាទខាង convert អញ្ចឹងយើងចុចលើពាក្យថា green អូខេអញ្ចឹងបងប្អូនឃើញត្រង់ចំណុចនេះបាទមិញគឺខ្ញុំមានត្រឹមតែ29សេនឥឡូវនេះគឺខ្ញុំទទួលបាន39សេនបាទគឺទទួលបាន10សេនបន្ថែមអូខេអញ្ចឹងពីការដកលុយវិញបាទអញ្ចឹងយើងកលេចមើលពីការដកលុយវិញបាទនៅពេលដែលយើងចង់ដកលុយគឺនៅត្រង់ចំណុចនឹងដូចគ្នាគឺយើងមិនទៅណាឆ្ងាយពីត្រង់ចំណុចនេះទេបាទអញ្ចឹងយើងកលេចមើលពាក្យខាងក្រោមគឺពាក្យថា withdrawal បាទអញ្ចឹងបងប្អូនគ្រាន់តែធ្វើការចូលមកកាន់ពាក្យថា withdrawal បងប្អូនធ្វើការនឹងវានឹងចេញជាទម្រង់បែបនេះបាទគឺចេញជាទម្រង់ PayPal នេះគឺជាសមតុល្យដែលខ្ញុំបានប្រវត្តិនៅក្នុងការដករបស់ខ្ញុំណាបងប្អូនគ្នាបាទនៅថ្ងៃទី26ខែ2គឺខ្ញុំដកចំនួន43សេនបាទខ្ញុំធ្វើការលេងជាមួយវាទៅណាបាទហើយក៏កម្មវិធីនេះក៏ខ្ញុំបានខានលេងជាមួយវាយឺយូរដែរបាទហើយដោយសារតែរវល់បាទអូខេឥឡូវគឺខ្ញុំបានធ្វើការឆ្លៀតមកលេងជាមួយវាឥឡូវគឺខ្ញុំអាចទទួលបាន39សេនបន្ថែមទៀតបាទអូខេអញ្ចឹងយើងធ្វើត្រង់ចំណុចនេះបាទយើងមកចេញជាទម្រង់បែបនេះហើយអញ្ចឹងយើងមកដល់ត្រង់ចំណុចគេដាក់យកមើលពាក្យថា send to បាទអញ្ចឹងយើងធ្វើការវាយបញ្ចូលបាទយើងធ្វើការវាយបញ្ចូលនៅ PayPal របស់យើងបាទ account PayPal របស់យើងណាបងប្អូនគ្នាបាទអញ្ចឹងខ្ញុំធ្វើការវាយបញ្ចូលនៅ account PayPal របស់ខ្ញុំតែម្ដងបាទអូខេបាទនេះគឺជា account PayPal របស់ខ្ញុំគឺខ្ញុំបានធ្វើការបំពេញរួចរាល់ដល់ហើយអូខេអញ្ចឹងគឺ39សេនគឺខ្ញុំធ្វើការដកចំនួន39សេនតែម្ដងបាទអូខេអញ្ចឹងយើងចុចលើពាក្យថា withdraw បាទយើងចុចលើពាក្យ withdraw បញ្ជាក់ណាបងប្អូនអ្នកគ្នាបាទគឺយើងដកភ្លាមគឺបានភ្លាមបាទអញ្ចឹងមុនធ្វើការដកខ្ញុំសូមធ្វើការបង្ហាញនៅក្នុង PayPal ខ្ញុំតែម្ដងបាទខ្ញុំធ្វើការបង្ហាញនៅ PayPal សិនតើ PayPal របស់ខ្ញុំមានលុយប្រមាណបាទនេះគឺជា account គឺជា account PayPal របស់ខ្ញុំបាទអញ្ចឹងខ្ញុំមាននៅក្នុងនេះគឺចំនួន$1.35សេនបងប្អូនអ្នកបាទនេះគឺជាប្រវត្តិដែលខ្ញុំដក43សេនណាបងប្អូនអ្នកបាទនៅក្នុងកម្មវិធី Kiwi អូខេអញ្ចឹងបងប្អូនបានឃើញហើយគឺនៅក្នុង PayPal របស់ខ្ញុំគឺមាន$1.35
សេនបាទនេះគឺជាប្រវត្តិដែលខ្ញុំបានធ្វើការដកចូលដកចេញធ្វើការវេលក់ទៅលក់មកណាបងប្អូនគ្នាបាទគឺការចាយរបស់ខ្ញុំការទិញលក់នៅក្នុងonline របស់ខ្ញុំបាទទៅលុយនៅក្នុង account PayPal របស់ខ្ញុំពីមុនមកវាមានច្រើនគូសំដែរបាទអូខេអញ្ចឹងបងប្អូនឃើញហើយត្រង់ចំណុចនេះគឺមាន$1.35អូខេអញ្ចឹងយើងចូលទៅកាន់ក្នុង Kiwi របស់យើងវិញបាទ sorry បាទជាមួយនឹង Play Earn របស់យើងអូខេនៅពេលដែលយើងធ្វើការបំពេញរួចរាល់ហើយជាមួយទៅនឹង account PayPal របស់យើងត្រឹមត្រូវហើយយើងដាក់នៅចំនួនទឹកលុយដែលយើងដកត្រឹមត្រូវហើយយើងចុចលើពាក្យថា withdraw now បាទបន្ទាប់មកទៀតគេនឹងសួរយើងតើយើងចង់ធ្វើការវេលុយហ្នឹងចូលទៅកាន់ email PayPal មួយនឹងពិតប្រាកដអត់ចំនួន39សេនហ្នឹងអូខេអញ្ចឹងយើងចុចលើពាក្យថា yes បាទយើងចុចលើពាក្យថា yes មកដើម្បីធ្វើការយកព្រមអូខេអញ្ចឹងវាដាក់ successful ក្នុងការ withdraw យើងគ្រាន់តែចុចលើពាក្យថា green បាទអញ្ចឹងបងប្អូននឹងឃើញហើយត្រង់ចំណុចនេះគឺវាកំពុងតែ load វាកំពុងតែដំណើរការណាបងប្អូនគ្នាបាទអូខេនេះគឺវា crease ហើយបាទគឺវាដាក់ successful payment បាទគឺរួចរាល់ក្នុងការវេលុយឲ្យយើងហើយអញ្ចឹងយើងចុចលើពាក្យថា OK បាទយើងចុចលើ OK តែម្ដងមកបាទរួចរាល់បាទគឺវាដាក់សញ្ញា crease ឥឡូវយើងងាកទៅមើលនៅក្នុង PayPal របស់យើងវិញបាទតើនៅក្នុង PayPal របស់ខ្ញុំវាឡើងអត់បាទអញ្ចឹងខ្ញុំសុំធ្វើការ refresh មួយបាទធ្វើការ refresh បាទនេះបងប្អូនឃើញហើយគឺចំនួន74សេនបាទបងប្អូនឃើញហើយគឺចំនួនមិញគឺធ្វើការដកមិញពី Kiwi បាទគឺជាក្រុមហ៊ុន Kiwi បាទ Kiwi Ltd នេះបាទចំនួន39សេនតែម្ដងបាទអញ្ចឹងកម្មវិធីមួយនេះគឺយើងអាចធ្វើការដកលុយជាមួយវាបានពិតជាមួយទៅនឹងការ PayPal ណាបងប្អូនគ្នាបាទដកបានពិតតែម្ដងហើយដកភ្លាមបានភ្លាមបាទអូខេអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញទៅដល់បងប្អូនពីការនៃចុះឈ្មោះវិញម្ដងបាទចឹងនៅពេលដែលបងប្អូនកំពុងតែមើលនៅវីដេអូនេះបាទនេះគឺការឧទាហរណ៍របស់ខ្ញុំបាទបងប្អូនកំពុងតែមើលនៅវីដេអូមួយនេះអញ្ចឹងបាទអញ្ចឹងបងប្អូនកលេចមកមើលខាងក្រោមនេះបាទនៅសញ្ញាព្រួយនេះមួយបាទសញ្ញាព្រួយចុះក្រោមនេះបងប្អូនត្រូវតែធ្វើការយកដៃមកចុចមកលើត្រង់សញ្ញាព្រួយនេះមកប៉ាច់បាទអញ្ចឹងបងប្អូននឹងឃើញពាក្យថា link សម្រាប់ចុះឈ្មោះបាទអញ្ចឹងនឹងឃើញ link សម្រាប់ចុះឈ្មោះបាទអញ្ចឹងបងប្អូនគ្រាន់តែចុចទៅលើ link ហ្នឹងវានឹងនាំបងប្អូនទៅកាន់កម្មវិធីនឹងធ្វើការ download តែម្ដងបាទអញ្ចឹងត្រង់ចំណុចនេះបាទគឺជា link Telegram របស់ខ្ញុំបាទផ្ទាល់បាទជាមួយទៅនឹង group ក្នុងការ group រក Make Money Online ដូចគ្នាបាទនេះគឺជា channel របស់ខ្ញុំបាទអញ្ចឹងបងប្អូនអាចចូលទៅចុច subscribe មួយបានបាទអូខេអញ្ចឹងយើងងាកមកមើលពីការចុះឈ្មោះវិញបាទអញ្ចឹងយើងចុចលើពាក្យថា link សម្រាប់ក្នុងការចុះឈ្មោះបាទអញ្ចឹងវានឹងនាំយើងទៅកាន់ browser មួយទៀតណាបងប្អូនគ្នាបាទវានឹងនាំយើងចូលទៅកាន់ Play Store តែម្ដងបាទនេះដោយសារតែខ្ញុំបានដាក់ password បាទអញ្ចឹងខ្ញុំសូមធ្វើការដាក់នៅ password បន្តិចសិនបាទអញ្ចឹងនៅពេលដែលខ្ញុំបានធ្វើការដាក់ password រួចរាល់ហើយបាទអញ្ចឹងវានឹងឲ្យយើងធ្វើការ install បាទវាឲ្យយើងធ្វើការ install អញ្ចឹងខ្ញុំធ្វើការ install តែម្ដងបាទខ្ញុំចុចលើពាក្យថា install ដើម្បីឲ្យវាពេញណាបងប្អូនគ្នាបាទអញ្ចឹងបងប្អូនអាចធ្វើការ download វាឲ្យពេញណាបងប្អូនអ្នកគ្នាបាទហើយសម្រាប់បងប្អូនដែលថ្មីដែលមិនទាន់បានធ្វើការចុច subscribe នៅ channel របស់ខ្ញុំសូមជួយចុច subscribe អ្នកមួយទៅបងប្អូនអ្នកគ្នាបាទដើម្បីទទួលបាននៅវីដេអូថ្មីនៅពេលដែលខ្ញុំបានធ្វើការ upload ទៅចូលទៅដល់បងប្អូនមុនគេតែម្ដងបាទអញ្ចឹងធ្វើការរងចាំវាចិត្តពេញហើយបងប្អូនអ្នកគ្នាអញ្ចឹងនៅពេលនេះគឺវាពេញហើយគឺវាកំពុងតែ install នេះបាទវាកំពុងតែ install ឡើងអូខេបន្ទាប់ពីពេញហើយបងប្អូនមានជម្រើស2ក្នុងការបើកវាទី1គឺយើងអាចធ្វើការ open នៅលើកម្មវិធីនឹងតែម្ដងទី2បងប្អូនអាចចូលទៅកាន់ home screen របស់បងប្អូនបាទបងប្អូនគ្រាន់តែចូលមកកាន់ home screen បាទបងប្អូននឹងឃើញនៅត្រង់ចំណុចនេះបាទមានពាក្យថា play on អូខេអញ្ចឹងយើងចុចលើពាក្យថា play on មកបាទយើងចុចលើត្រង់ចំណុចនេះបាទអញ្ចឹងមកដល់ត្រង់ចំណុចនេះគឺវាធ្វើការសួរយើងបាទទី1គឺឲ្យយើងធ្វើការជ្រើសរើសភាសាទី2គឺវាឲ្យយើងធ្វើការជ្រើសរើសនៅប្រភេទលុយបាទអញ្ចឹងខ្ញុំជ្រើសរើសយកភាសាអង់គ្លេសបន្តមកទៀតខ្ញុំយកលុយ USD បាទគឺជាលុយដុល្លារហ្នឹងហើយបាទបន្តមកទៀតខ្ញុំចុចលើពាក្យថា continue តែម្ដងបាទអញ្ចឹងវានឹងនាំយើងចូលមកកាន់ទម្រង់កម្មវិធីហ្នឹងតែម្ដងបាទអញ្ចឹងយើងគ្រាន់តែ tick នៅលើប្រអប់នេះមួយបាទ tick នៅលើប្រអប់នេះមួយមកបាទបន្តមកទៀតបងប្អូនចុចលើពាក្យថា continue ទៀតតែម្ដងបាទអញ្ចឹងមកដល់ត្រង់ចំណុចនេះគឺយើងមិនចាំបាច់ធ្វើអីទាំងអស់ជាមួយវាទេបាទយើងចុចលើពាក្យថា skip តែម្ដងបាទយើងចុចលើពាក្យថា skip អូខេអញ្ចឹងមកដល់ត្រង់ចំណុចនេះគឺយើងមិនទាន់មាននៅ account ទេបងប្អូនអ្នកគ្នាបាទគឺវាចេញជាទម្រង់បែបនេះណាបងប្អូនអ្នកគ្នាគឺវាចេញជាទម្រង់បែបនេះបងប្អូនឃើញហើយគឺយើងមិនមានឈ្មោះមិនមាន account នេះត្រឹមត្រូវទេបាទអញ្ចឹងយើងចូលមកកាន់រូបមនុស្សតែម្ដងបាទយើងចូលមកកាន់រូបមនុស្សបន្តមកទៀតគឺត្រង់ចំណុចនេះបាទត្រង់ចំណុចនេះកន្លែងពាក្យថាគេឲ្យយើងធ្វើការ log in ជាមួយទៅនឹង Facebook ឬក៏ Gmail ណាបងប្អូនអ្នកគ្នាបាទអ
ចឹងខ្ញុំធ្វើការ login វាជាមួយទៅនឹង Gmail តែម្ដងបាទខ្ញុំធ្វើការ login ជាមួយទៅ Gmail ចឹងបងប្អូនចុចលើពាក្យកន្លែងរូប Gmail ចុចលើរូប Gmail ហ្នឹងមកអូខេចឹងវានឹងធ្វើការសួរយើងជាមួយទៅនឹងតើយើងជ្រើសរើសនៅមួយណាបាទយើងជ្រើសរើសនៅ account មួយណាណាបងប្អូនគ្នាបាទចឹងខ្ញុំយកនៅ account ខាងលើគេបាទយក account ខាងលើការរងចាំបន្តិចសិនបាទអូខេចឹងវានឹងចេញជាទម្រង់បែបនេះហើយបងប្អូនគ្នាបាទនៅពេលដែលយើងធ្វើការ login រួចរាល់ហើយណាបងប្អូនគ្នាបាទនៅពេលយើង login រួចរាល់ហើយគឺវានឹងចេញឈ្មោះ account របស់យើងឈ្មោះអីគឺវានឹងចេញឈ្មោះនឹងដែរណាបងប្អូនគ្នាសម្រាប់ account Facebook របស់យើងឈ្មោះអីគឺវាចេញឈ្មោះបែបហ្នឹងបាទអញ្ចឹងបងប្អូនឃើញហើយគាត់តែខ្ញុំធ្វើការ login ភ្លាមគឺខ្ញុំទទួលបាន200កាក់ភ្លាមបាទ200កាក់គឺមកទៅនឹង1សេន7.2សេនបាទអូខេអញ្ចឹងយើងចុចថយមកក្រោយវិញបាទយើងចុចថយមកក្រោយវិញមកបាទអូខេអញ្ចឹងយើងមកមើលត្រង់ចំណុចនេះសម្រាប់នៅក្នុងការរកលុយបន្ថែមណាជាមួយត្រង់ចំណុចនេះបាទកន្លែងរូប menu ខាងក្រោមនេះមកកន្លែងរូបទី3ទី2បាទ sorry បាទត្រង់ចំណុចនេះគឺវាឲ្យយើងថា click ប្រចាំថ្ងៃបាទយើងធ្វើការចុច click វាមកបាទចុចលើនឹងមកដើម្បីឲ្យវា collect យើណាបងប្អូនគ្នាបាទអូខេអញ្ចឹងយើងចុចលើពាក្យថាអូខេបាទយើងចុចលើពាក្យថាអូខេទៀតបាទអូខេអញ្ចឹងខ្ញុំទទួលបាន2 point បន្ថែមទៀតបាទអញ្ចឹងយើងចុចកន្លែងនេះមួយទៀតមកគឺខ្ញុំទទួលបាន1 point បន្ថែមទៀតតែម្ដងបាទអូខេអញ្ចឹងមកដល់ត្រង់ចំណុចនេះបាទកន្លែងនេះគឺយើងអាចធ្វើការ download នៅកម្មវិធីដែលវាបានបង្ហាញណាបងប្អូនគ្នាបាទយើងអាច download វាមកលេងទៅគឺយើងអាចទទួលបាន350 coin បន្ថែមទៀតបាទក្នុងការប្រម៉ូទណាបងប្អូនគ្នាបាទអូខេអញ្ចឹងមកដល់ត្រង់ចំណុចនេះគឺយើងអាចធ្វើការណែនាំមិត្តភ័ក្តិណាអញ្ចឹងយើងគ្រាន់តែចុចលើពាក្យថា start គឺវានឹងចេញជាទម្រង់បែបនេះអញ្ចឹងវាប្រាប់យើងហើយក្នុងការណែនាំសមាជិកម្នាក់គឺយើងទទួលបាន130 point បាទនៅពេលដែលយើងដល់ដំណាក់កាលទី2យើងណែនាំចាប់បាន3នាក់ទៅគឺយើងទទួលបាន2សេន5នាក់គឺ5នាក់គឺ245សេនsorry 45 point បាទអញ្ចឹងបញ្ជាក់មិនមែនយើងណែនាំបានគ្នាកាន់តែច្រើនកាន់តែឡើងទេគឺជា target គឺថាគឺជាចំនួនកំណត់នៅពេលដែលយើងណែនាំគ្រប់សមាជិក5នាក់គឺគេឲ្យយើងម្ដងត្រង់ចំណុចនេះណាគឺលេខថាលក្ខណៈជាលើកទឹកចិត្តដល់បងប្អូនអញ្ចឹងណាបងប្អូនអរគ្នាបាទអញ្ចឹងបើសិនយើងចង់ធ្វើការណែនាំទៅមិត្តភ័ក្តិគឺយើងគ្រាន់តែធ្វើការចុចលើសញ្ញាព្រួយនេះមកហើយយើងយកពាក្យថា copy link យើងយកពាក្យថា copy link ឬក៏យកពាក្យថា share បាទនៅពេលដែលបងប្អូន share បងប្អូនអាចធ្វើការ send ទៅកាន់ Messenger ឬក៏ Telegram អីផ្សេងដែលបងប្អូនមានណាបងប្អូនគ្នាបាទអូខេអញ្ចឹងខ្ញុំសូមមិន share ទេបាទអូខេអញ្ចឹងយើងថយមកក្រោយវិញយើងមកមើលត្រង់ចំណុចមួយទៀតត្រង់ទៅនេះគឺបងប្អូនអាចស្វែងយល់បន្ថែមខ្លួនឯងបានគឺយើងគ្រាន់តែធ្វើការលេងជាមួយវាបាទគឺយើងលេងលក្ខណៈថាលេងក្រកឬក៏លេងអីចឹងណាគឺខ្ញុំមិនធ្វើការបង្ហាញទេដោយសារតែបើសិនជាបង្ហាញទៀតគឺកាន់តែយូរហើយវីដេអូនេះដូចជាវែងដែរហើយបងប្អូនគ្នាបាទអូខេអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងឯងហើយបើសិនជាបងប្អូនមានចម្ងល់អីត្រង់ចំណុចណាមួយបងប្អូនអាចធ្វើការ comment ហើយដាក់នាទីមកគឺខ្ញុំនឹងធ្វើការឆ្លើយតបបងប្អូនឬក៏បងប្អូនអាចឆាតមកកាន់ Telegram ឬក៏ចូលនៅក្នុងក្រុម Telegram ដែលខ្ញុំបានបង្ហាញទៅដល់បងប្អូនបាទហើយកុំភ្លេចណាបងប្អូនអ្នកគ្នាដែលមិនទាន់បានធ្វើការចុច Subscribe នៅ Channel របស់ខ្ញុំជួយចុច Subscribe ម្នាក់មួយទៅដើម្បីទទួលបាននៅវីដេអូថ្មីពាក់ព័ន្ធទៅនឹងការរកលុយតាមប្រព័ន្ធអនឡាញទាំងអស់គ្នាបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនាទាំងពីដើមរហូតដល់ចប់ជួបគ្នានៅវីដេអូក្រោយ